បងប្អូនអ្នកគ្នាឥឡូវយើងធ្វើការតេស្តចរាចរណ៍លើរថយន្តសាយអត់ឡានជប៉ុនណាបងប្អូនឡាននេះបើនិយាយអំពីអារម្មណ៍នៃការបើកបរវាស្រដៀង Toyota Vitz ដែរបងប្អូនវាស្រដៀងគ្នានឹង Toyota Vitz ដែរហើយភាពឆ្លាស់ទលាយរបស់វាវាអាចនិយាយថាម្យ៉ាងម្នាក់ឡានពីរហ្នឹងពីរប្រភេទហ្នឹងបើបើសិនជានិយាយអំពីការពេញនិយមនៅប្រទេសជប៉ុន Toyota Vitz ពេញនិយមជាងអាសាឃើញគេជិះច្រើនជាងមានន័យថាអញ្ចឹងចឹងដោយសារតែចង់ធ្វើវីដេអូខ្លីៗទេបងប្អូនអត់អត់អាចថតយូរទេព្រោះយើងបាក់បអញ្ចឹងណាចឹងយើងបញ្ចប់វីដេអូតែប៉ុណ្្នឹងហើយបងប្អូនអរគុណ